មូលនិធិបយ័នគឺបន្តប្រគល់ផ្ទះចំនួន8ខ្នងទៀតហើយជូនដល់លោកយាយចាស់ជូរីគ្មានទីពឹងដែលរស់នៅក្នុងស្រុកសំរោងទងខេត្តកំពង់ស្ពឺចាសសម្រាប់ព័ត៌មានលម្អិតសូមអញ្ជើញលោករដ្ឋសញ្ញានាងកញ្ញាតាមដានសេចក្តីរាយការណ៍របស់លោកសំសិហាដូចតទៅ បន្ទាប់ពីការសាងសង់រួចជាស្ថាពរនៅផ្ទះចំនួន8ខ្នងជូនដល់ទុរគតជនចំនួន6រូបដែលរស់នៅក្នុងទឹកដីនៃខេត្តកំពង់ស្ពឺបន្ទាប់ពីការសាងសង់រួចជាស្ថាពរនៅផ្ទះចំនួន8ខ្នងជូនដល់ទុរគតជនចំនួន6រូបដែលរស់នៅក្នុងទឹកដីនៃខេត្តកំពង់ស្ពឺត្រូវបានធ្វើពិធីប្រគល់ជូនដល់ពួកគាត់កាលពីព្រឹកថ្ងៃទី16ខែសីហាឆ្នាំ2013ក្រុមវត្តមានលោកជំទាវហ៊ុនម៉ាណាអគ្គនាយិកានៃអគ្គនាយកដ្ឋានវត្ថុនិងទ្
្មានទីពឹងដោយត្រូវប្រព្រឹត្តសាច់ញាតិបងប្អូននៅក្នុងសម័យសង្គ្រាមនិងដោយសារជំងឺឈឺស្លាប់ជាដើមហើយពួកគាត់ត្រូវរស់នៅតែម្នាក់ឯងដោយការតស៊ូដ៏លំបាកក្នុងជំនួបជាមួយលោកជាទាំងអស់លោកជំទាវហ៊ុនម៉ាណាតនិងប្រតិភូម្ចាស់អំណោយបានមានមតិសំណេះសំណាលសាកសួរសុខទុក្ខដល់លោកជាព្រមទាំងមានមតិផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រពន្ធដែលជានិច្ចកាលលោកទាំងពីរតែងតែគិតគូរដល់ប្រជាពលរដ្ឋក្រីក្រគ្រប់ទីកន្លែងជាពិសេសជនចាស់ជរាគ្មានទីពឹងទូទាំងព្រះរាជាណាចក្រកម្ពុជាលោកជំទាវបានមានប្រសាសន៍បន្តទៀតថាមូលនិធិបាយ័ននៅតែបន្តធ្វើសកម្មភាពមនុស្សធម៌នេះដើម្បីជួយដល់ប្រជាពលរដ្ឋកម្ពុជាជាពិសេសជនចាស់ជរាគ្មានទីពឹងហើយក្រៅពីកម្មវិធីផ្ទះទេវតានេះមូលនិធិបាយ័នក៏មានកម្មវិធីមនុស្សធម៌មួយចំនួនទៀតដូចជាកម្មវិធីសុខភាពប្រជាជនកម្មវិធីអណ្ដងទឹកស្អាតកម្មវិធីនេះមិនមែនជាសបិននិងកម្មវិធីចោះជួយដល់ផ្ទាល់មួយចំនួនទៀតសូមបញ្ជាក់ថាផ្ទះដែលប្រគល់ជូនទាំង8ខ្នងនៅពេលនេះគឺស្ថិតនៅក្នុងស្រុកសំរោងទងនៃខេត្តកំពង់ស្ពឺដែលក្នុងនោះ1ខ្នងស្ថិតនៅក្នុងឃុំរលាំងក្រើល3ខ្នងស្ថិតនៅក្នុងឃុំរលាំងចោ1ខ្នងស្ថិតនៅក្នុងឃុំកាហែកនិង3ខ្នងទៀតស្ថិតនៅក្នុងឃុំវ៉ូសហើយសពរជនដែលជាម្ចាស់អំណោយនោះរួមមានអំណោយរបស់កញ្ញានេតធីតាវិជនានេតធីតាចន្ទធីម៉ានេតធីតាចន្ទដានីចំនួន2ខ្នងអំណោយរបស់លោកអុកញ៉ាគិតសែនសូរិយាអគ្គនាយកក្រុមហ៊ុន K4 Group ចំនួន2ខ្នងអំណោយរបស់ឯកឧត្តមគង់វិបុលចំនួន1ខ្នងអំណោយរបស់ឯកឧត្តមអុកញ៉ាបណ្ឌិតជារតនានិងលោកជំទាវលីហិរតនាព្រមទាំងបុត្រចំនួន1ខ្នងអំណោយរបស់លោកអុកញ៉ាស៊ីកុងត្រាវនិងលោកជំទាវចំនួន1ខ្នងនិងអំណោយរបស់លោកអុកញ៉ាជាទីនិងលោកជំទាវហែនធីតាព្រមទាំងបុត្រចំនួន1ខ្នងនៃឱកាសទទួលបានផ្ទះថ្មីនៅពេលនេះលោកជ័យជុនចាស់ជូរីទាំងអស់បានសម្ដែងនៅអារម្មណ៍រំភើបរីករាយនិងសប្បាយចិត្តបំផុតដែលពួកគាត់មិនធ្លាប់គិតថានឹងទទួលបានជំរករស់នៅដ៏ស្រស់ស្អាតបែបនេះទេនៃឱកាសនោះលោកជំទាវនិងប្រតិភូម្ចាស់អំណោយបានពំនាំនៅអំណោយជាច្រើនជូនដល់លោកជ័យជុនចាស់ជូរីដែលមានសម្ភារៈប្រើប្រាស់ក្នុងផ្ទះគ្រឿងឧបភោគបរិភោគថវិកាសម្ដេចដេជោនិងសម្ដេចកតេប្រពន្ធចំនួន50ម៉ឺនរៀលនិងថវិកាប្រតិភូម្ចាស់អំណោយដែលសរុបមួយផ្ទះមួយផ្ទះទទួលបានថវិកាចំនួន1លាន4សែនរៀលនិង200ដុល្លារនិងលោកជ័យលោកតាដែលបានចូលរួមអបអរសាទរមួយផ្ទះមួយផ្ទះចំនួន20នាក់ដោយម្នាក់ៗទទួលបាននៅសរងក្រមាសម្លៀកបំពាក់មនុស្សចាស់និងថវិកាសម្ដេចដេជោនិងសម្ដេចកតេប្រពន្ធចំនួន2ម៉ឺនរៀលផងដែរបាទខ្ញុំបាទក៏សូមបញ្ជាក់ផងដែរថាកម្មវិធីផ្ទះទេវតានៃមូលនិធិបាយ័ននេះបានធ្វើពិធីប្រគល់ផ្ទះជូនដល់ជនចាស់ជរានៅតាមបណ្ដាខេត្តផ្សេងៗបានជិត100ផ្ទះហើយហើយកម្មវិធីនេះនៅតែបន្តស្វែងរកជនចាស់ជរានៅគ្រប់បណ្ដាខេត្តទៀតដើម្បីធ្វើការសាងសង់ផ្ទះជូនដល់ពួកគាត់ជាបន្តបន្ទាប់ទៀតខ្ញុំបាទសំសិហាម្ដងទូទៅបាយ័នធ្វើសេចក្តីរាយការណ៍ពីខេត្តកំពង់ស្ពឺ